ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងមកបង្ហាញបងប្អូនពីវិធីធ្វើបង្ហិតត្រីបងប្អូនគឺថាឆ្នាំនេះគឺយើងដឹងស្រាប់ហើយស្រុកខ្មែរយើងទឹកឡើងធំហើយត្រីក៏ច្រើនឡើងទាំងយើងធ្វើម្ហូបអីអស់ចើផងអីផងឥឡូវយើងមកធ្វើបង្ហិតហូបអស់ខ្ញុំបងប្អូនហើយបងប្អូនណាអត់ទាន់ចេះធ្វើបង្ហិតគុំភ្លេចមកទស្សនាវីដេអូរបស់ខ្ញុំយើងចាប់ផ្ដើមច្រាំត្រីទាំងអស់គ្នាបងប្អូន បាទបងប្អូនលើប្រហិតរបស់យើងបាទច្រើនប្រហិតត្រីសាច់ជ្រូកហើយនេះស្ដែកគួបងប្អូនហើយស្ដែកប្រហិតហ្នឹងគឺធាត់មែនតលាក់ឌីស្ត្រិកទៅណារឬក៏ដូចដងឯណាបងប្អូនគឺថាប្រហិតហ្នឹងមិនថាបងប្អូនឃើញខ្ញុំញ៉ាំហើយតំណងបងប្អូនចង់កម្មងបាទតាកតងតាមឆាណែលឬក៏ហ្វេសប៊ុកភេកបងខ្ញុំបាទបានបងប្អូនឥឡូវបងប្អូនលោកសាក់អស់គ្នាមករសជាតិដឹងដល់បាញ់យ៉េឆាញ់ជាងសាច់កកបុឈឹមបាទនេះវាថាមានឡាប់យ៉េប
ដល់ទេបោះអ្នកល្បីយោប៉ុន្តែអាចភ្លក់បានអាចថាងគីឡូយើងសាក់ទៅវាចូលរសជាតិថាឆ្ងាញ់ចឹងអីតិចជក់ចិត្តលើយើងដែរឥឡូវយើងសំសាក់មួយហ្នឹងបងម៉ែជាតិជាតិម៉ែជាតិគេអីខ្ញុំនិយាយថាឈ្ងុយចាប់អារម្មណ៍បងដាក់ទៅគឺជក់ចិត្តជក់អារម្មណ៍ខាងខ្សែដេកយប់នេះដេកសប់ឃើញប្រហិតញ៉ាំទីណាបងមើលលក្ខពីតាំងលក្ខនេះគឺសប់ហ่ะមិនមិនប្រហិតនេះតែញ៉ាំហើយដេកសប់តាមដូចធ្លាក់មាសមកក្នុងដងប៉ិនប៉ិនដងបងធ្លាក់មកសកាត់កហ្នឹងគាត់ឆ្ងាញ់ដេកសប់ល្អនិយាយនេះមិនខកឯណាផោច
trong đắng xả. Chấp quá, chấp quá. Địch quả em giăng. Thứ ba đây. À, đi chọn uống rồi. Mua. Thảm chọn đá mà mua nó. Đặt mua. Đặt mua chứ mua sạch xa rồi. Rút chết bà hà không? Bà hà. Bà hà. Bà hà chắc năng không? Sự mới không phải tập nhắm mâm chưa? Nhắm trong bà vô trong sang xa hà hẳn xin đây. Hạt là phân bà hạt này. Vì sao chắc nguy có ốp đi xong lỡ xong lỡ mà khinh tê bà đa. Cho mà bỏ mê hỏi cục đa mục đông đông. Điều tiết. ใจจับสมองไว้นี่ใจจับสมองไว้ใจจับสมองผมมันกรรมวิธีกลไกจังกระมังบัดไตรจำมือใหญ่ชุกให้ชุกแล้วมาบอกอาจจะต้องบ้านมันจะใหญ่มาบอกคือถ้าเจี๊ยบมาอืม